សូមគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីលោកអុកញ៉ាលេងនវត្រាប្រតិកម្មឬម្ចាស់មីលពៅមិនទទួលអ្នកវិនិយោគចុងក្រោយលោកឲ្យបងប្រុសគិតឡើងវិញថាចាតើលោកលេងនវត្រាគាត់បាននិយាយបែបណាយើងតាមដានព័ត៌មាននេះលំអិតទាំងអស់គ្នាខេត្តបាត់ដំបងប្រិយមិត្តបានដឹងរួចហើយអំពីការសិក្សាស្រាវជ្រាវទម្រាំបានផលិតផលមីធ្វើអំពីផ្លែល្ពៅនេះយុវជនខាងលើបានចំណាយពេល7ឆ្នាំទម្រាំចេញជាសមិទ្ធផលមីល្ពៅដែលពីផ្លែល្ពៅសុទ្ធសាធនៅឯបាត់ដំបងនេះគឺជាមោទនភាពសម្រាប់ប្រទេសយើងផងដែរដែលកូនខ្មែរយើងអាចធ្វើបានថែមទាំងមានគុណភាពល្អមិនមានជាតិគីមីទេយោងតាមការសម្ភាររបស់ស្ថានីយ៍ទូរទស្សន៍ CNC បងប្រុសគីមវ៉ាងបានឲ្យដឹងថាកត្តាដែលនាំឲ្យខ្លួនផលិតមីល្ពៅនេះដោយសារតែបានឃើញព័ត៌មាននៅក្នុងឆ្នាំដែលប្រជាកសិករដាំល្ពៅត្រូវឈ្មួញឲ្យតម្លៃទាបពេករហូតបងប្អូនកសិករសុខចិត្តបោះចោលនៅផ្លែល្ពៅរាប់ពាន់តោនហើយកាលពីពេលថ្មីៗនេះដែរបងប្រុសគីមវ៉ាងក៏បានផុសនៅក្នុងគណនី Facebook របស់លោកថាមកទល់នឹងពេលនេះមីល្ពៅរបស់ខ្លួនមិនទាន់មានសប្បុរសជនណាជួយឧបត្ថម្ភធ្វើនោះទេនៅក្នុងថ្ងៃនេះដែរក៏បានឃើញបងប្រុសគីមវ៉ាងបានផុសនៅក្នុងគណនីផ្ទាល់របស់បងដែរថាខ្ញុំបាទមិនទទួលការវិនិយោគពីសំណាក់បងប្អូននោះទេក្រោយពីឃើញបែបនេះក៏បានឃើញនៅសាររបស់លោកអង្គញាលេងនវត្រាផងដែរដែលលោកបានសរសេរនៅក្នុងគណនីផ្ទាល់របស់លោកថាមែនហើយខ្ញុំមិនយល់ដែរគេខំដាក់ចិត្តចង់វិនិយោគជាមួយហើយតែគាត់និយាយមកវិញអញ្ចឹងខ្ញុំអត់យល់ពីគាត់បង្កើតរោងចក្រផលិតមួយទាំងដីនិងរោងចក្រនឹងការធ្វើទីផ្សារមិនមែនចំណាយតិចទេគឺរាប់លានដុល្លារហើយហើយក៏ប្រកាសថាមិនជោគជ័យនោះទេណាប្អូនតើឲ្យអ្នកណាទៅធ្វើសប្បុរសធម៌មិនមែនសង់វិហារឬសង់សាលាឆាន់ទេគឺប្រយោជន៍របស់ប្អូនប្អូនគិតឡើងវិញកុំមានអំនួតលើខ្លួនឯងពេកកុំលោភលន់ពេកត្រឹមធ្វើមីល្ពៅគ្មានអ្វីពិបាកបើគេជួលអ្នកចេះយ៉ាងច្រើនគេយកប្រាក់ខែឲ្យ5000ដុល្លារនឹងការលំបាកពិតប្រាកដនោះគឺការធ្វើទីផ្សារលក់ឲ្យបានច្រើនគឺចំណាយលុយរាប់លានដុល្លារសម្រាប់ខ្សែពាណិជ្ជកម្មចំណែកការផលិតមិនមែនជាបញ្ហាធំនោះទេខ្ញុំលើគាត់ថាគេឲ្យគាត់ 30% គាត់ថាតិចខ្ញុំឆ្ងល់ឧទាហរណ៍ចំណាយស្មើនឹង2លានគាត់បាន60ម៉ឺនដោយស្វ័យប្រវត្តិបាត់ទៅហើយចុះបើជោគជ័យគាត់បានប៉ុន្មានសុំទោសប្អូនបងគ្រាន់តែចង់ឲ្យប្អូនជោគជ័យនោះទេគិតឡើងវិញបងគ្មានបំណងអាក្រក់ទេគ្រប់គ្រងសម្រាប់ការផលិតរបស់ប្អូនបើខ្ញុំវិញអាចលនៈទ្របគេដាក់ទុនជាមួយខ្ញុំឲ្យខ្ញុំចំណេញត្រឹម 30% ឬ 20% ខ្ញុំទទួលដៃ2ហ៊ានចុះកិច្ចសន្យាឲ្យមិនឲ្យខាតនឹងចំណេញយ៉ាងតិច 30% ក្នុងមួយឆ្នាំនៃថ្លៃដើមយ៉ាងតិចដោយមិនឲ្យអ្នកវិនិយោគនឿយហន់ចាគឺថាមីល្ពៅដែលកំពុងតែល្បីនោះឥឡូវនេះបងប្រុសគីមវ៉ាងគាត់ប្រកាសមិនទទួលការវិនិយោគនោះទេគាត់បានបន្តថាគាត់នឹងប្រឹងធ្វើវាដោយខ្លួនឯងទោះលំបាកយ៉ាងណាក៏ដោយចាពេលដែលឃើញសារបែបនេះលោកអុកញ៉ាលេងនវត្រាក៏បានផ្ដល់ជាដំបូន្មានឲ្យបងប្រុសរូបនោះដើម្បីឲ្យគាត់គិតសារឡើងវិញអំពីអាជីវកម្មមួយនេះ
ចាហើយក្រោយពីបានឃើញបែបនេះហើយតើបងប្រុសគីមវ៉ាងគាត់នឹងមានការសម្រេចចិត្តបែបណាបន្តទៀតយើងនឹងតាមដានលំអិតទាំងអស់គ្នាទៀតចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់ទៅត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗល្អៗជាបន្តទៀតសូមអរគុណសូមគោរពលា